ដំណើរកម្សាន្តលក្ខណៈគ្រួសារអត់ព្រៀងទុកមកកពតលើកនេះសឹងតែរកកន្លែងគេងអត់បានជិះដើររកកន្លែងគេងផ្ទះសំណាក់មួយណាក៏ពេញដែរហើយបើយើងទៅរីសតគេថ្លៃពេកក៏វាមិនកើតតែគេងតែមួយយប់អញ្ចឹងចេះតែជិះរហូតដល់រៀងឆ្ងាយពីក្រុងគេបន្តិចទៅក៏មានផ្ទះសំណាក់គេឡើង fresh ហ្មងបើកទ្វារចេញមកពេលងើបពីគេងឃើញភ្នំឃើញអីចឹងអូនិយាយទៅ fresh មួយយ៉ាងដែរចេះហេងទៅរកបានកន្លែងហ្នឹងជិះរលហ្មងទៅបានតែគេប្តីខ្ញុំក៏អាសាមកអញ្ចឹងក៏ស្គាល់កលុកកលៀតចឹងបានស្គាល់កន្លែងគេងហ្នឹងក្រោកពីគេងហ្នឹងនឹងគ្នាងូតទឹកងូតអីហើយក៏នាំគ្នាទៅរកបាយខាងក្តាមគេ3នៅកពតហ្នឹងបងប្អូនអើយយកមកបានញ៉ាំ ហើយចេញពីហ្នឹងមកក៏ស្ទះផ្លូវដែរដោយសារតែកាពតគេមានកម្មវិធីនៅកន្លែងវងមូតេរ៉េនោះអត់មានផ្ទះសំណាក់មានអីគេហ្នឹងដោយសារកម្មវិធីដូចជាបដាល់គ្រុឌអញ្ចឹងហ្នឹងគេមានតាំងពីពណ៌ផងអីផងដល់អញ្ចឹងទៅយើងមកចោះពេលគេអញ្ចឹងអត់មានផ្ទះដេកទេចេញពីបាយក្តាមហើយក៏ទៅរកកន្លែងលេងគឺទៅដល់តាដាតែអត់មានទឹកលេងទេបងប្អូនអើយអញ្ចឹងក៏បានធ្វើមកភ្លក់ផ្លែទុរេននៅតាដាហ្នឹងទុរេនគេចការនឹងតណាបន្ទាប់ពីភ្លក់ទុរេននៅតាដាហើយនៅតាដាហ្នឹងក៏អត់មានទឹកលេងអីដែរអញ្ចឹងក៏ធ្វើដំណើរទៅខាងកាហ្វេចលងភ្នំនេះជាទិដ្ឋភាពឡើងទៅកន្លែងកាហ្វេចលងភ្នំហ្នឹងបងប្អូនទិដ្ឋភាពគេស្រស់ស្រាយណាស់ពេលដែលយើងបើក កញ្ចក់ឡានហើយយើងជិះមើលទេសភាពអញ្ចឹងពីលើចុះទៅក្រោមអញ្ចឹងឃើញសត្វធម្មជាតិផ្ទះដើមទុរេនចការទុរេនគេអូ fresh មួយយ៉ាងដែរបងប្អូនដូចគេនិយាយថានៅពេលដែលយើងបាននៅក្បែរធម្មជាតិណារាងកាយរបស់យើងនឹងបង្កើតអរម៉ូនរីករាយពិតមែនតាបងប្អូនមើលទៅយើងរីករាយដោយអត់ដឹងខ្លួនទេសម្រាប់កន្លែងនេះដែរដើម្បីបានចូលទៅកម្សាន្តខាងក្នុងគឺគេមានលក់សម្បត្តិតម្លៃ 8,000 រៀលសម្រាប់មនុស្សធំក្មេងៗគឺមិនគិតថ្លៃទេហើយ 8,000 រៀលហ្នឹងគឺយើងអាចដូរជាភេសជ្ជៈយកមកញ៉ាំវិញបានទេហើយកូនខ្ញុំមកដល់ទីនេះគឺថាគាត់កាត់សប្បាយរីករាយសម្រាប់ខ្ញុំពេលខ្លះខ្ញុំដើរលេងខ្ញុំមិនសូវថតទេបងប្អូនពេលខ្លះយើងចង់ enjoy មួយធម្មជាតិណាដល់ពេលយើងឡើង out focus ទៅលើការថតរូបពេកទៅយើងវាមិនសូវបានបង្ហាញពីកម្មភាពជាមួយមនុស្សដែលយើងស្រឡាញ់អញ្ចឹងជាធម្មតាខ្ញុំកម្រថតរូបឬក៏អីណាសូម្បីតែពេលការហូបចុកអីដើរកម្សាន្តអញ្ចឹងខ្ញុំកម្រណាស់មើលទៅវាជាការរំខានដល់ក្តីសុខអ្នកដែលយើងទៅជាមួយយើងក៏ខ្ជិលដែរអញ្ចឹងណាតែពួកគាត់មិនទេជាថាអីទេគាត់ចង់ឲ្យតែយើងថតបានជាវីដេអូយកមកផុសចែកគ្នាមើលអញ្ចឹងផងហើយទៅដល់កន្លែងគេនេះនិយាយទៅទេសភាពស្អាតមែនតើណាយើងមើលពីលើភ្នំអញ្ចឹងទៅមានដើមឈើមានអីនេះគេនេះគួរកំពូលភ្លើងរៀបចំនិយាយទៅមួយយ៉ាងដែរឲ្យគេ 8,000 យើងចូលទៅលេងកម្សាន្តអញ្ចឹងវាធ្វើអារម្មណ៍យើងល្អណាស់យើងក៏ឲ្យគេទៅបងប្អូនយើងយកបានភេសជ្ជៈញ៉ាំទៀតនិយាយទៅគេរៀបចំនេះជាស្តង់ដារមួយល្អដែរចូលទៅកន្លែងគេដូចជាទៅហូបកាហ្វេមើលទេសភាពដែរណានិយាយមែនខ្ញុំមកដល់ទីនេះគឺខ្ញុំមានអារម្មណ៍ល្អណាស់គឺបានឃើញធម្មជាតិជុំវិញខ្លួនឃើញការដេករៀបចំរបស់គេល្អហើយមកដល់មានអីក្រៅពីដើរមើលអញ្ចឹងហើយថតរូបនឹងបងប្អូនកន្លែងថតរូបគេប្លង់ស្អាតៗបងប្អូនមានឱកាសមកលេងមកបងប្អូននៅបតនេះទេនិយាយទៅស្រស់ស្រាយខ្ញុំមានអារម្មណ៍បែបហ្នឹងបើសិនជាបងប្អូនទៅក៏ប្រហែលជាមិនខុសពីខ្ញុំដែរឲ្យតែបានឃើញទេសភាពធម្មជាតិវាស្មៅអីមើលទៅដោះមកបែបនេះទៀតក្តីសុខបងប្អូនផ្សេងខ្ញុំអត់ដឹងថាម៉េចតែក្តីសុខខ្ញុំគឺឃើញមនុស្សដែលខ្ញុំស្រឡាញ់លេខនេះចំណាយពេលមួយពួកគាត់នេះហើយជាក្តីសុខរបស់ខ្ញុំហើយបន្ទាប់ពីខ្ញុំមកក៏ចុះមកវិញបងប្អូនហើយចុះទៅរកអីញ៉ាំវិញដល់ថ្ងៃមកបាយហើយនេះជាផ្លូវចុះទៅវិញនៅតាមផ្លូវគេមានលក់ទុរេនលក់អីឃើញមានដើមទុរេនអីការគេហោហែដែរកន្លែងខ្លះក៏មាន view ទេសភាពគួរឲ្យចង់មើលហ្មងណាយល់ទៅយើងស្រស់ស្រាយចាំពីកាហ្វេចលងភ្នំនឹងមកថ្ងៃត្រង់ហ្មងទៅរកអីញ៉ាំបងប្អូនគឺទៅកន្លែងនំបញ្ចុកទឹកហិចនៅក្នុងភូមិគេហ្នឹងណានៅកន្លែងនេះដែរមានអាហារគេច្រើនមុខដែរមានជាបាញ់ឆាវនំកងនេះហើយក្មួយខ្ញុំនេះក៏ចូលចិត្តដូណាត់ដល់ពេលមកប៉ះដូណាត់ខ្មែរដាក់ចាំងអស់6-7ដុំមកគាត់នៅមានសកម្មភាពជាច្រើនទៀតតែដោយសារមិនបានថតហើយណាមួយវីដេអូនេះពេកណាប៉ុណ្ណឹងបានហើយអរគុណបងប្អូនដែលតែងតែជួយទស្សនាវីដេអូរបស់ខ្ញុំកន្លងមក